ៅក្នុងផ្ទះរបស់អ្នកបើមានអ្នកកើតក្នុងឆ្នាំទាំង4នេះចាំតែទទួលលាភសំណាងធំក្នុងឆ្នាំ2022តាមហោរាសាស្ត្រអ្នកដែលកើតក្នុងឆ្នាំទាំង4ដោយបង្ហាញនៅក្នុងវីដេអូនេះអាចនាំលាភសំណាងនិងតាក់ទាញទ្រព្យសម្បត្តិហុងស៊ុយល្អចូលក្នុងផ្ទះមកឲ្យគ្រួសារច្រើនលើលុបឥឡូវយើងទៅមើលទាំងអស់គ្នាតើក្នុងផ្ទះអ្នកមានអ្នកកើតក្នុងឆ្នាំទាំង4នេះទេបើមានអេដមីនសូមជួយអបអរផងតោះកុំឲ្យខាត់ពេលចង់ដឹងថាតើឆ្នាំទាំង4នោះមានឆ្នាំអ្វីខ្លះទៅសូមបន្តទស្សនាដូចតទៅទី1អ្នកកើតឆ្នាំកុរអ្នកកើតឆ្នាំជ្រូកជាមនុស្សដែលនាំលាភពីកំណើតពួកគេមានសតិដ្ឋិនិយមងាយស្រួលងាយយល់រស់រាយរាក់ទាក់និងតែងតែត្រៀមខ្លួនជួយអ្នកដទៃជានិច្ចអំពើល្អដែលគេបានធ្វើនិងប្រមូលពរជ័យសម្រាប់គ្រួសារទាំងមូលជួយទាក់ទាញធម្មពលវិជ្ជមានចូលផ្ទះអ្នកកើតឆ្នាំកុរសម្រាប់ឆ្នាំ2022ខាងមុខនេះរាសីឡើងខ្ពស់ត្រដែតក្នុងគ្រួសារដែលមានអ្នកកើតឆ្នាំជ្រូកនិងមានភាពប្រសើរឡើងជាលំដាប់រាសីក្នុងគ្រួសារកាន់តែរលូនរាល់ការលំបាកទាំងឡាយក៏ត្រូវថមថយចុះច្រើនផងដែរគ្រប់គ្នាកាន់តែមានភាពច្នៃប្រឌិតចេះចាប់យកឱកាសដើម្បីរីកចម្រើនយ៉ាងឆាប់រហ័សជាពិសេសអ្នកដែលធ្វើការក្នុងវិស័យជំនួញអាចទទួលបានភាពជោគជ័យជាច្រើនតាមរយៈការតស៊ូនិងការខិតខំប្រឹងប្រែងអ្នកកើតឆ្នាំជ្រូកគឺជាកត្តាដ៏សំខាន់ជាគ្រឹះដ៏រឹងមាំសម្រាប់ជួយឲ្យជោគជ័យនៅក្នុងគ្រួសារទី2អ្នកកើតឆ្នាំជូតអ្នកដែលកើតក្នុងឆ្នាំជូតមានភាពឆ្លាតវៃមានចិត្តរហ័សរហួនឧស្សាហ៍ព្យាយាមនិងមានទំនួលខុសត្រូវលើការងារដែលខ្លួនកំពុងធ្វើពួកគេជាមនុស្សចេះខ្វល់ខ្វាយគិតពីគ្រួសារហើយក៏នាំពរជ័យដល់គេហដ្ឋានដែរភាពរហ័សរហួនភាពបត់បែននិងសមត្ថភាពក្នុងការធ្វើសកម្មភាពក្នុងពេលវេលានិងទីកន្លែងត្រឹមត្រូវជួយអ្នកកើតឆ្នាំជូតនាំមកនូវការផ្លាស់ប្ដូរជាច្រើនដល់អ្នកជុំវិញខ្លួនអ្នកកើតឆ្នាំជូតជាមនុស្សចេះបត់បែនមានហេតុមានផលហើយក៏មិនខ្លាចក្នុងការផ្លាស់ប្ដូរដែរពួកគេជឿថាភាពច្នៃប្រឌិតនិងភាពបត់បែនរបស់ពួកគេធ្វើឲ្យអ្វីៗគួរឲ្យចាប់អារម្មណ៍ជួយឲ្យពួកគេប្រមូលទ្រព្យសម្បត្តិកាន់តែច្រើនតាមហោរាសាស្ត្រក្នុងឆ្នាំ2022អ្នកដែលកើតក្នុងឆ្នាំជូតនឹងក្លាយជាតារាសំណាងក្នុងគ្រួសារជួយឲ្យជីវភាពគ្រួសារឡើងថ្លៃទី3អ្នកកើតឆ្នាំសាញ់អ្នកកើតឆ្នាំសាញ់មាន IQ និង EQ ខ្ពស់ពួកគេអាចដោះស្រាយបញ្ហាគ្រួសារលំបាកបានគ្រប់ពេលពួកគេគឺជាមនុស្សថែរក្សាគ្រួសារទាំងមូលហោរាសាស្ត្រនិយាយថានៅឆ្នាំ2022មនុស្សដែលកើតក្នុងឆ្នាំពស់មិនត្រឹមតែអាចបង្កើតទ្រព្យសម្បត្តិសម្រាប់ខ្លួនឯងប៉ុណ្ណោះទេថែមទាំងជួយសមាជិកគ្រួសាររបស់ពួកគេបង្កើតការផ្លាស់ប្ដូរវិជ្ជមានផងដែរជាទូទៅឆ្នាំសាញ់ស្វាគមន៍ឆ្នាំ2022ជួបតែសំណាងល្អឬជាការងារអំណោយផលលុយកាក់ហូរចូលច្រើននិងគ្រួសារកក់ក្ដៅទី4អ្នកកើតឆ្នាំថោះអ្នកដែលកើតក្នុងឆ្នាំទន្សាយជាមនុស្សដែលមានសតិដ្ឋិនិយមខ្ពស់ពួកគេអាចនាំមកនូវភាពរីកចម្រើនច្រើនដល់គ្រួសារចូលដល់ឆ្នាំ2022ឆ្នាំទន្សាយមានឱកាសរកលុយបានច្រើនមិនត្រឹមតែប៉ុណ្ណោះមនុស្សដែលកើតក្នុងឆ្នាំនេះក៏ជួយឲ្យទ្រព្យសម្បត្តិគ្រួសារកាន់តែប្រសើរឡើងដែរការអភិវឌ្ឍរបស់ពួកគេមានឥទ្ធិពលកាន់តែខ្លាំងលើអ្នកដែលនៅជុំវិញខ្លួនពួកគេឆ្នាំទន្សាយនឹងសាយភាយអារម្មណ៍វិជ្ជមានដល់សមាជិកផ្សេងទៀតជួយពួកគេឲ្យរួចផុតពីការលំបាកហើយឆាប់សម្រេចបានគោលដៅរបស់ពួកគេបាទមែនហើយសម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះចំពោះឆ្នាំទាំង4អាចនាំលាភនាំសំណាងនិងតាក់ទាញទ្រព្យសម្បត្តិហុងស៊ុយល្អចូលក្នុងផ្ទះមកឲ្យគ្រួសារច្រើនលើលោកហើយជាពិសេសនោះព្រមទាំងមានសំណាងច្រើនក្នុងជីវិតរបស់ពួកគេផងដែរតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ជួយ Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា